ចាសសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នារបៀបបង្កើតក្រុមផលិតផលនៅក្នុងប្រព័ន្ធហាយរបស់យើងហើយរបៀបកែប្រែឈ្មោះក្រុមផលិតផលនៅក្នុងប្រព័ន្ធនឹងដែរហើយតបងយើងចូលផលិតផលប្រភេទចូលប្រភេទហើយយើងคลิกចូលផលិតផលណាមួយក៏បានហើយយើងคลิกកែសម្រួលកន្លែងក្រុមផលិតផលយើងឃើញមានសញ្ញាបូកយើងคลิกចូលសញ្ញាបូកឧទាហរណ៍យើងដាក់ឈ្មោះគឺក្រុមហើយដាក់រក្សាទុកជ្រើសរើសពណ៌របស់វាហើយយើងរក្សាទុកហើយឥឡូវយើងคลิกចូលចុចក្រុមអត់ចុចក្រុមយើងឃើញថាមានក្រុមក្រុមនឹងហើយឥឡូវឧទាហរណ៍ខ្ញុំចង់បង្កើតក្រុមកូននៅក្នុងក្រុមផលិតផលធំនឹងហើយយើងដាក់ថាឈ្មោះថា small group អូខេហើយកន្លែង parent នឹងយើងคลิกចូលយើងជ្រើសរើសក្រុម group វិញហើយយើងរក្សាទុកហើយឥឡូវចាត់នៅលើនឹងយើងឃើញថានៅក្នុងក្រុម small group គឺក្រុម group នឹងចាអូខេហើយយើងបិទវាគំរក្សាទុកពួកអីពេលយើងរក្សាទុកកន្លែងនេះយើងរក្សាទុកតែម្ដងបានហើយយើងបិទវាបើសិនជាយើងចង់កែប្រែឈ្មោះក្រុមយើងคลิกចូលកន្លែងនេះប្រភេទហើយកន្លែងនេះវាមានឈ្មោះក្រុមហើយយើងអាច delete ចោលក្រុមបានបើសិនជាយើង delete ចោលក្រុមនឹងផលិតផលនៅក្នុងក្រុមនឹងវាអត់បាន delete ទេប៉ុន្តែវាចេញក្រៅទាំងអស់វាអត់មានក្រុមនៅក្នុងទៀតណាហើយវាធ្លាក់ចេញក្រៅទាំងអស់ឥឡូវឧទាហរណ៍យើងកែប្រែយើងคลิกចូលយើងអាចកែរូបពណ៌របស់អាក្រុមនឹងអូខេឬក៏យើងដូរឈ្មោះរូបមួយអូខេហើយយើងរក្សាទុកគឺវាបានហើយចានេះគឺរបៀបបង្កើតក្រុមផលិតផលនឹងកែប្រែក្រុមផលិតផលនៅក្នុងប្រព័ន្ធយើងហើយបញ្ហាណាមួយទៀតយើងនឹងថតនៅក្នុងវីដេអូបន្តទៀតជម្រាបជូនបងប្អូនចាអរគុណជម្រាបលា